ជំរាបសួរសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំសូមបង្ហាញមុខម្ហូបមួយមុខទៀតគឺសម្លម្ជូរយួនចាសូមអញ្ជើញចូលរួមទស្សនាទាំងអស់គ្នាចាជាដំបូងគឺយើងដាក់ដាំទឹករួចហើយគឺយើងដាក់អំបិលចូលបន្តិចចាបន្តមកទៀតគឺយើងដាក់រំដេងនិងស្លឹកក្រូចសើចរំដេងនិងស្លឹកក្រូចសើចគឺយើងដាក់ដើម្បីកាត់ភាពឆ្អាបរបស់ត្រីចានៅពេលដែលទឹកពុះហើយគឺយើងចាប់ផ្ដើមដាក់ត្រីចូលតែម្ដងចាចារួចហើយទាំងអស់គ្នាកុំភ្លេចយកពពុះខាងលើនឹងចាផងចាព្រោះពពុះនឹងគឺជាផ្នែកមួយដែលអាចធ្វើឲ្យសម្លយើងឆ្អាបខ្លាំងដែរចាពពុះខាងលើនឹងវាមិនត្រឹមតែធ្វើឲ្យសម្លយើងឆ្អាបទេហើយវាថែមទាំងធ្វើឲ្យសម្លរបស់យើងនឹងល្អក់មិនថ្លាទៀតផងចា
ចាសម្រាប់សម្លម្ជូរយួនរបស់យើងក៏បានរួចរាល់ហើយនេះខ្ញុំក៏សូមអរគុណដល់បងប្អូនដែលតែងតែចូលរួមគាំទ្រនិងទស្សនាវីដេអូរបស់អ្នកខ្ញុំកន្លងមកចាហើយបើពេញចិត្តវីដេអូរបស់អ្នកខ្ញុំសូមកុំភ្លេចជួយចុច Subscribe និង Comment ទាំងអស់គ្នាផងណាសូមអរគុណជួបគ្នានៅវីដេអូក្រោយៗទៀត